នេះរហូតហើយ បងប្អូនដាក់ឡើងមួយខ្ញុំបងប្អូនពីអ្នកកូនពូជនេះនេះឥឡូវយើងទៅរកទីតាំងដាក់ឡើងបងប្អូនចាំមើលត្រូវមិនត្រូវបងប្អូនតើបងប្អូនរកកន្លែងដាក់ឡារកម្ហូបបងប្អូនបងត្រីលែងបានណាព្រោះទឹកអូធ្លាក់មកទៅវាពេញអូអស់ហើយបងប្អូនអើយឥឡូវពីអ្នកកូនពៅបងប្អូននេះកូនពៅរកកន្លែងដាក់ឡាម្ដងបងប្អូនឥឡូវចាំមើលវីដេអូក្រោយបងប្អូនបានខ្ញុំនឹងធ្វើវីដេអូឲ្យបងប្អូនមើលទស្សនាអស់គ្នាបងប្អូនឥឡូវយើងធ្វើដំណើរបដាបងប្អូនទឹកដល់ណាបងប្អូនខ្ញុំតាមដានមើលទឹកសិននេះបងប្អូនអូនេះទឹកទៅដល់អូនេះឯងបងប្អូនអើយទៅដល់ទេនេះបងប្អូនដល់ហើយបងប្អូនអ្នកកូនពៅតំណែងដល់កនេះអូមាត់ត្រីដូចបាយពុះបងប្អូនអើយនេះទឹកអត់ទាន់ចូលដល់អូក្រោមទេបងប្អូននៅទើត្រឹមគេបូមទឹកនេះឯងនេះត្រីមាត់ច្រើនបងប្អូនបងចេញដល់រកស៊ីទៀតហើយបងប្អូនអើយអស់វិបងដាក់ឡាបងប្អូននេះមកមើលទឹកបងប្អូនដាក់ឡាពីអ្នកកូនពៅហើយមើលទឹកឥឡូវទឹកអត់ទាន់ហូរទេបងប្អូនអត់ទាន់ឆ្លងផុតភូមិទៅផ្លងផងហ្នឹងនេះពីអ្នកកូនពៅអូយយ៉ាត់លហើយឡាកូនបងប្អូនចាំមើលដាក់សាកមើលសិនបើដាក់ត្រូវបងស្នាញ់បងប្អូនជំរឿសមាន2 3ប្រភេទបងប្អូនបងប្អូនដាក់ឡាបងប្អូនដាក់ចាំនេះទឹកទាន់ហូរហើយទឹកមកដល់អឺហូរយើងត្រូវប្រោយបងប្អូនទឹកមកដល់ឥឡូវនោះឯងពេញយើងនៅកន្លែងដាក់ឥឡូវយើងដាក់ចាំកន្លែងទៅបងប្អូនទឹកមកដល់យើងបងប្អូនមកលើកឡាជាមួយខ្ញុំបានអត់បងប្អូនឥឡូវចាំអ៊ុតទាំងអស់គ្នាបងប្អូនចាំមើលខ្ញុំលើកនេះអូយលិចបាត់ហើយត្រីចេញអស់បាត់ហើយបងប្អូនអើយលិចចេះចាប់បាត់ហើយនេះអូព្រាន2 3ឥឡូវនេះដាក់លើនេះវិញបងប្អូនអើយព្រោះអីយប់នេះប្រហែលជាគេកាត់ថយបូមប្រហែលជាទឹកឡើងបងប្អូនឥឡូវដាក់លើនេះវិញព្រាន2 3បងប្អូនអើយនឹងយកទៅអីក៏ព្រាន2 3បងប្អូនចាំអ៊ុតមួយទៀតបងប្អូននេះបងប្អូនឥឡូវស្ទូចដូចមកបងប្អូននេះអូនេះរហូតហើយដល់កនេះបងប្អូនមកឡានេះមកសាឡមកបងប្អូនមើលនេះនេះបងប្អូននេះមកសាឡល្មមឥឡូវចាក់ចូលទាំងអស់គ្នាបងប្អូនឥឡូវខ្ញុំហាច់ចាក់ហើយចាំអ៊ុតបងប្អូននេះបងប្អូនមកឡានេះមកស្លមកបងប្អូន